បាទសូមជម្រាបសួរបងប្អូនពុកម៉ែប្រិយមិត្តទាំងអស់គ្នាដែលកំពុងទស្សនាវីដេអូ100ឆ្នោតវៀតណាមល្អពិសេសឆော့ឆော့ពីឆានែលរបស់ខ្ញុំគ្រូលេងឆ្នោតយួនបាទហើយនៅថ្ងៃនេះខ្ញុំបានវិលត្រឡប់មកជួបជាមួយពុកម៉ែបងប្អូនសាជាថ្មីម្ដងទៀតហើយនៅថ្ងៃទី15ខែ10ឆ្នាំ2022បាទហើយចំពោះនៅថ្ងៃហ្នឹងខ្ញុំមានលេខល្អល្អពិសេសពិសេសមកចែកជូនបងប្អូនសម្រាប់យកទៅសងសំណាងលេងដោយហ្វ្រីហ្វ្រីឥតគិតលុយទៀតហើយចំពោះតម្រយហ្នឹងគឺបងប្អូនពេញចិត្តអាចលេងបានពីរពេលបងប្អូនអាចលេងបានពេលល្ងាចមួយពេលហើយនឹងពេលយប់មួយពេលម៉ោងដែលចេញលទ្ធផលពេលល្ងាចគឺនៅម៉ោង 4:30 នាទីហើយពេលយប់គឺនៅម៉ោង 6:30 នាទីហើយសម្រាប់លេខតម្រយខ្ញុំបានមាន3តម្រយឲ្យបងប្អូនក្នុងនោះតម្រយទី1ខ្ញុំមានលេខ2ខ្ទង់ឲ្យបងប្អូនចាក់សម្រាប់ប៉ុស A B C D តម្រយទី2ខ្ញុំបានមានលេខពិសេសឲ្យពុកម៉ែបងប្អូនយកទៅអស់ហើយនឹងតម្រយទី3ខ្ញុំមានលេខធំ3ខ្ទង់ឲ្យបងប្អូនសម្រាប់យកទៅសងសំណាងនៅប៉ុស A B C D បាទហើយលេខទាំង3តម្រយហ្នឹងគឺជាលេខល្អពិសេសឆော့ឆော့ច្បាស់ច្បាស់តែម្ដងហើយបើសិនជាពុកម៉ែបងប្អូនដែរស្រឡាញ់ពេញចិត្តគឺកុំភ្លេចត្រីមបិចត្រីមសភៅដើម្បីចាំកត់តម្រយជាមួយខ្ញុំទាំងអស់គ្នាគឺខ្ញុំនឹងចែកឲ្យបងប្អូននៅពេលបន្តិចទៀតចំពោះលេខតម្រយហ្នឹងហើយសម្រាប់បងប្អូនដែលចង់ចូលជាសមាជិកក្នុងក្រុមខ្ញុំនៅតែបន្តរើសសមាជិកបន្ថែមដែលការចូលជាសមាជិកគឺមិនទាមទារឲ្យបងប្អូនបង់លុយទេខ្ញុំមិនតម្រូវឲ្យបងប្អូនបង់សេវាកម្មប្រចាំខែមិនតម្រូវឲ្យបងប្អូនបង់លុយដើម្បីទិញលេខក៏មិនទាមទារឲ្យបងប្អូនជន់សកុនដែរអញ្ចឹងបងប្អូនដែលពេញចិត្តគឺបងប្អូនអាចចូលបានដោយហ្វ្រីតែម្ដងចំពោះសមាជិកហើយបងប្អូនដែលចូលជាសមាជិកនឹងទទួលបានលេខដែលខ្ញុំទិញមកពីក្រុមហ៊ុនឆ្នោតវៀតណាមដោយផ្ទាល់អញ្ចឹងលេខទាំងអស់ហ្នឹងគឺជាលេខដែលល្អឆော့ឆော့ហេងហេងតែម្ដងអញ្ចឹងបងប្អូនដែលពេញចិត្តគឺកុំភ្លេចបាទតាមដានទស្សនាវីដេអូរបស់ខ្ញុំទាំងអស់គ្នាពីដើមរហូតដល់ចប់នៅពេលបន្តិចទៀតខ្ញុំនឹងប្រាប់បងប្អូនពីវិធីចូលសមាជិកក្នុងក្រុមដោយមិនចាំបាច់បង់លុយឥឡូវមកនឹងខ្ញុំប្រាប់បងប្អូនអំពីវិធីចូលសមាជិកក្នុងក្រុមដោយមិនចាំបាច់បង់លុយខ្ញុំបាទសូមទៅបង្ហាញនឹងទីផ្ទាត់លេខដែលខ្ញុំឲ្យសមាជិកក្រុមរបស់ខ្ញុំនៅថ្ងៃទី14ជាមុនសិនដើម្បីឲ្យបងប្អូនបានឃើញថានៅថ្ងៃទី14លេខដែលខ្ញុំឲ្យបងប្អូនសមាជិកក្នុងក្រុមមានប្រមាណអ្នកហើយលទ្ធផលចូលបានប្រមាណប៉ុស្អញ្ចឹងខ្ញុំសូមទៅបង្ហាញនឹងទិញទាត់ជូនពុកម៉ែបងប្អូនហើយបន្តមកទៀតខ្ញុំនឹងប្រាប់បងប្អូនទាំងអស់គ្នាអំពីវិធីចូលសមាជិកក្នុងក្រុមដោយមិនគិតលុយបាទនេះជាលេខដែលខ្ញុំឲ្យបងប្អូនសមាជិកក្រុមរបស់ខ្ញុំនៅក្នុងថ្ងៃទី14ខែ10ឆ្នាំ2022នៅវេលាម៉ោង 1:30 នាទីថ្ងៃត្រង់បាទក្នុងនោះគឺលេខ2ខ្ទង់ដែលខ្ញុំឲ្យបងប្អូនសមាជិកលេងប៉ុស A មាន62ហើយសម្រាប់ប៉ុស D គឺមាន22អញ្ចឹងឃើញថាលទ្ធផលដែលចេញមកហ្នឹងគឺលេខ2ខ្ទង់ប៉ុស A លេខ62នេះខ្ញុំឲ្យសមាជិកគឺបានចូលត្រង់សម្រាប់លេខ2ខ្ទង់ប៉ុស D គឺខ្ញុំឲ្យសមាជិកលេងនៅលេខ22គឺចូលត្រង់ដូចគ្នាអញ្ចឹងសម្រាប់លេខ2ខ្ទង់គឺបានចូលត្រង់បាទចំពោះលេខធំ3ខ្ទង់ចំពោះលេខធំ3ខ្ទង់ខ្ញុំឲ្យសមាជិកលេងប៉ុស B បាទគឺមាន232លេខ232ហ្នឹងគឺចូលនៅប៉ុស B ត្រង់ហើយចំណែកប៉ុស ហោខ្ញុំឲ្យបងប្អូនដែលជាសមាជិកមាន408ហើយ408នេះគឺបានចូលត្រង់បន្ថែមទៀតបាទអញ្ចឹងបងប្អូនបានឃើញហើយសម្រាប់លេខដែលខ្ញុំឲ្យបងប្អូនដែលជាសមាជិកក្នុងក្រុមនៅថ្ងៃទី14ខែ10ឆ្នាំ2022នៅវេលាម៉ោង 1:30 នាទីថ្ងៃត្រង់លទ្ធផលបងប្អូនយើងក៏បានចូលហេងហេងឆុតឆុតតែម្ដងបាទអញ្ចឹងដោយដែលខ្ញុំប្រាប់បងប្អូនពីខាងដើមចំពោះលេខដែលខ្ញុំឲ្យសមាជិកក្នុងក្រុមគឺជាលេខដែលល្អហេងសំណាងឆុតច្បាស់ជាលេខដែលបានចូលរាល់ថ្ងៃបាទព្រោះថាលេខទាំងអស់ហ្នឹងគឺជាលេខដែលខ្ញុំទិញមកពីក្រុមហ៊ុនឆ្នោតវៀតណាមដោយផ្ទាល់តែម្ដង
អញ្ចឹងហើយសម្រាប់បងប្អូនពុកម៉ែប្រិយមិត្តទាំងអស់គ្នាដែលពេញចិត្តបងប្អូនដែលចង់ចូលជាសមាជិកគឺបងប្អូនអាចចូលបានការចូលជាសមាជិកជាមួយក្រុមរបស់ខ្ញុំគឺខ្ញុំមិនយកលុយទេដោយគ្រាន់តែបងប្អូនបំពេញតាមលក្ខខណ្ឌងាយៗខ្ញុំនឹងឲ្យបងប្អូនចូលហើយហើយសម្រាប់លក្ខខណ្ឌដើម្បីចូលសមាជិកក្នុងក្រុមហ្នឹងគឺបងប្អូនទាំងអស់គ្នាគ្រាន់តែចុចរូបមេដៃឡើងលើម្នាក់មួយនៅក្រោមវីដេអូរបស់ខ្ញុំមកហើយបងប្អូនដែលមិនទាន់ Subscribe គឺសូមចុចនៅលើពាក្យ Subscribe ដែលខ្មែរយើងនិយាយថាជីវហើយបងប្អូនចុចលើរូបកណ្ដឹងហើយខមមិននៅក្រោមវីដេអូរបស់ខ្ញុំថាលោកគ្រូសូមចូលជាសមាជិកឬក៏ហេងហេង168ហើយបងប្អូនបាទធ្វើតែប៉ុណ្្នឹងទៅគឺខ្ញុំនឹងទាញបងប្អូនចូលសមាជិកក្នុងក្រុមដោយហ្វ្រីដោយអត់យកលុយតែម្ដងបាទហើយពុកម៉ែបងប្អូនគ្រាន់តែធ្វើតាមអ្វីដែលខ្ញុំប្រាប់នឹងទៅនឹងបានចូលហើយចំពោះសមាជិកបាទគឺងាយងាយទេអត់មានចំណាយលុយអីទេហ្នឹងហើយឥឡូវបន្តមកទៀតបន្តពីបងប្អូនដឹងពីវិធីចូលជាសមាជិកក្នុងក្រុមដោយមិនគិតលុយរួចហើយខ្ញុំបាទសូមមកចែកតម្រុយឲ្យបងប្អូនដែរជាអ្នកយកលេខពី YouTube យកទៅលេងវិញម្ដងអញ្ចឹងតម្រុយដែរខ្ញុំអើងបងប្អូនយកពី YouTube ទៅផ្សងសំណាងនៅថ្ងៃទី15ខែ10ឆ្នាំ2022ខ្ញុំបាទមានលេខឲ្យបងប្អូនលេង2ពេលបងប្អូនអាចលេងបានពេលល្ងាច1ពេលបាទពេលល្ងាច1ពេលនៅម៉ោង 4:30 នាទីហើយនៅពេលយប់នៅម៉ោង 6:30 នាទីហើយតម្រុយហ្នឹងគឺដូចតែខ្ញុំរៀបរាប់ប្រាប់បងប្អូនពីខាងដើមគឺខ្ញុំមាន3តម្រុយទី1ហ្នឹងគឺខ្ញុំមានលេខ2ខ្ទង់ឲ្យបងប្អូនចាក់ប៉ុស A B C D ទី2មានលេខពិសេសឲ្យបងប្អូនយកទៅអោសទី3ខ្ញុំមានលេខធំ3ខ្ទង់ឲ្យបងប្អូនចាក់ប៉ុស A B C Dឥឡូវដើម្បីកុំឲ្យខាតពេលយូរសូមបងប្អូនយកប៊ិចយកសភៅមកកាត់ជាមួយខ្ញុំទាំងអស់គ្នាអញ្ចឹងតម្រុយទី1ជាលេខ2ខ្ទង់ដែលខ្ញុំឲ្យបងប្អូនចាក់សងសំនៀងនៅប៉ុស A B C D គឺខ្ញុំឲ្យបងប្អូនថ្ងៃនេះមាន77បន្តទៀតគឺមាន46ហើយសម្រាប់លេខជាបន្តមានលេខ85ចំពោះលេខចុងក្រោយគឺមាន68អញ្ចឹងលេខ2ខ្ទង់ខ្ញុំឲ្យបងប្អូនចាក់ប៉ុស A B C D គឺមាន77 46 85ហើយនិង68ចឹងលេខ2ខ្ទង់ហ្នឹងគឺជាលេខដែលល្អឆុតបើសិនជាបងប្អូនដែលពេញចិត្តបងប្អូនអាចយកទៅសងសំនៀងបានដោយហ្វ្រីលេខបន្តមកទៀតគឺជាលេខពិសេសដែលខ្ញុំឲ្យពុកម៉ែបងប្អូនយកទៅអោសសម្រាប់លេខអោសគឺបងប្អូនអោសតែងទៅចូលរាល់ថ្ងៃនៅក្នុងថ្ងៃនេះលេខដែលខ្ញុំឲ្យបងប្អូនអោសមានខ្ទង់50អោសហើយបន្តទៀតមានខ្ទង់90អោសបាទអញ្ចឹងសម្រាប់លេខអោសមានខ្ទង់50ហើយនិងខ្ទង់90បើសិនជាបងប្អូនពេញចិត្តអាចយកទៅអោសបានដោយហ្វ្រីចំពោះលេខចុងក្រោយជាលេខធំ3ខ្ទង់ដែលខ្ញុំឲ្យបងប្អូនចាក់នៅប៉ុស A B C D គឺខ្ញុំឲ្យបងប្អូនមាន672បាទអញ្ចឹងតម្រុយដែលខ្ញុំឲ្យបងប្អូនយកពី YouTube ទៅសងសំនៀងនៅថ្ងៃទី15ខែ10ឆ្នាំ2022គឺមាន3តម្រុយនេះជាលេខល្អពិសេសឆុតឆុតហើយបើបងប្អូនពេញចិត្តអាចសងសំនៀងបាន2ពេលគឺពេលល្ងាចម៉ោង 4:30 នាទីហើយនិងពេលយប់ម៉ោង 6:30 នាទីហើយចំពោះតម្រុយខ្ញុំបាទមានតែប៉ុណ្្នឹងទេសង្ឃឹមថាពុកម៉ែបងប្អូននឹងពេញចិត្តទាំងអស់គ្នាជាចុងក្រោយខ្ញុំសូមជូនពរឲ្យបងប្អូនហេងហេងជូនពរបងប្អូនសងសំណាងត្រូវបានច្រើនច្រើនយើងខ្ញុំសូមជម្រាបលាបងប្អូនប៉ុណ្ណឹងជួបគ្នាជាមួយខ្ញុំផ្សាយជាថ្មីការឲ្យតម្រុយឆ្នាំវៀតណាមឆុតឆុតថ្ងៃស្អែកបន្តទៀត